ចាសសួស្តីអ្នកខ្ញុំចង់សភាលពី accounting for cambodian សម្រាប់វីលថ្ងៃនេះផងដែរអ្នកខ្ញុំបានធ្វើនៅក្នុងคลิป video ថ្មីមួយទៀតដើម្បីចែកជូនទៅដល់បងប្អូនទាំងមួយណាបងប្អូនទាំងអស់ទូកជាចំណេះដឹងបន្ថែមនៅក្នុងដំណើរការគិតបញ្ជីការគណនេយ៍ក៏ដូចជានៅក្នុងដំណើរការនៃការសិក្សារៀនសូត្ររបស់បងប្អូនផងដែរអ្វីដែលអ្នកខ្ញុំចែកជូននៅក្នុងវីលថ្ងៃនេះគឺតាក់តងទៅនឹង error ចាស error សម្រាប់ការបង្ហាញរបស់អ្នកខ្ញុំនៅក្នុងពេលវីលនេះផងដែរមានលក្ខណៈខុសផ្លាយពី video មុនមុន នៅក្នុងថ្ងៃនេះនាងខ្ញុំបង្ហាញជាលក្ខណៈ screen តាមដងចា៎មានលក្ខណៈច្បាស់ហើយងាយយល់អញ្ចឹងនៅក្នុងនេះអ្វីដែលនាងខ្ញុំបង្ហាញជូនគឺតកតងទៅនឹងឧទាហរណ៍មួយដែលគេឲ្យយើងវិជ្ជៈអំពីករណីដែលវាខ្វះលឺឬក៏មិនមានផង់ប៉ះពាល់ទៅលើករណីដែលមានកំហុសឆ្គងដែលកើតមានឡើងក្នុងឆ្នាំ2021និង2022ដែលវា affect តដល់ net income ចင်းយើងសួរថាបើសិនជាមាន error កើតមានឡើងតើវាអាច affect តើនៅក្នុង income ឆ្នាំ2021និង2022ដូចមិនទេនៅក្នុងលក្ខខណ្ឌរបស់យើងថាតើ we understand overstated the know affect to net income អញ្ចឹងនៅក្នុងនេះអ្វីដែលបង្ហាញជូនគឺទីមួយតាក់តងទៅជាមួយនឹងកាលនេះឆ្នាំ2021បើសិនជា ending inventory គឺ overstated អញ្ចឹងគេសួរយើងថាតើ net income 2021និង net income 2022មានលក្ខណៈដូចមិនទេ ប្អូនគ្នានៅទីនេះខ្ញុំបញ្ជាក់ជូនតកតងតក្នុងចំណុចទី1យើងដឹងថាសម្រាប់ការកណីរក cost of goods sold គឺស្មើនឹង beginning inventory ចាស់ beginning inventory បូកជាមួយនឹង purchase ហើយយើងដកជាមួយនឹង ending inventory ចាស់ ending inventory អញ្ចឹងគេសួរយើងថាបើសិនជា ending inventory នេះ overstate បើសិនជាកណីវា overstate តែយើងសួរថាបើសិនជា ending inventory overstep តើវាអាច fix ដោយមកដាក់ទៅលើ nets income អញ្ចឹងនៅទីនេះទាំងអស់គ្នានៅពេលដែល ending inventory overstep ចាលើសអញ្ចឹងវាលើសនៅពេលណាដែល ending inventory overstep អញ្ចឹង cost of goods sold របស់យើងមាន understep cost of goods sold នឹង understand ពីព្រោះ ending របស់យើងវាលើសអញ្ចឹង ending របស់យើងលើសវានឹងធ្វើឲ្យ cost of goods sold របស់យើងគឺ under ចាថោចុះណាព្រោះយើងទៅរាប់តំណែងរបស់យើងនៅក្នុងឃ្លាំងឬក៏នៅក្នុង system របស់យើងគឺ ending inventory របស់យើងយើងខោនទៅឬក៏យើងបង្ហាញទៅវាលើសពីចំនួនដែលយើងមានអញ្ចឹងនៅពេលដែលវាលើសធ្វើឲ្យការគណនារបស់យើងព្រោះយើងសញ្ញាដកព្រោះពេលណាយើងមានសញ្ញាដកមានន័យថាវាធ្វើឲ្យ cost of goods របស់យើងគឺវា under វាបាត់ឯងវាបាត់អញ្ចឹងនៅក្នុងនេះយើងសួរថានៅពេលដែល cost of goods របស់យើង understand តោះនេះដឹងហើយ នៅក្នុងការគណនា net income គឺស្មើនឹង sales ចឹងទេបងប្អូនពី sales នឹងស្មើនឹងករណី net income sales ដកជាមួយនឹង cost of goods sold ដកជាមួយនឹង operating expense អញ្ចឹងបើសិនជាករណីដែល cost of goods sold របស់យើង understand អញ្ចឹងបើ cost of goods sold របស់យើង understand អញ្ចឹងនាំមក net income របស់យើងគឺ over state over state ណាអញ្ចឹងនៅទីនេះសម្រាប់ឆ្នាំ2021គឺ net income របស់យើងគឺ over លើ net income គឺ over លើចាចចឹងយើងសួរថាឆ្នាំ2022ឆ្នាំ2022អនុវត្តរបបមិនដូចគ្នាទាំងអស់គ្នាគឺ cost of goods sold ស្មើនឹង beginning inventory បូកនឹង purchase ដកនឹង ending ចាអញ្ចឹងសម្រាប់ឆ្នាំ2022 ending inventory ឆ្នាំ2021នេះវានឹងคลายមកជា beginning នៅក្នុងឆ្នាំ2022អញ្ចឹងឯង ពេលខ្លាំងមកជា beginning អញ្ចឹងពេលខ្លាំងមកជា beginning 2022វានឹងធ្វើឲ្យ over ព្រោះ ending នៅចុងឆ្នាំចាស់វា over អញ្ចឹងវានាំមក beginning នៅក្នុងឆ្នាំថ្មីវា over ដែរអញ្ចឹងនៅពេលណាដែល beginning នៅក្នុងឆ្នាំថ្មីវា over ដែរអញ្ចឹងនាំមក cost on goods sold over cost on goods sold នៅពេលដែល cost on goods sold overstep កន្លែងនេះណាបងប្អូន cost on goods sold overstep អញ្ចឹង net income នឹង understep អញ្ចឹងសម្រាប់ឆ្នាំ2022 គឺ net income របស់យើង under ចា understood អញ្ចឹងសម្រាប់ឆ្នាំ2021 2021មានន័យថា net income ក្នុងករណីដែល ending inventory overstate អញ្ចឹងវាធ្វើ net income របស់យើងគឺ over តែឆ្នាំ2022គឺ net income របស់យើងគឺ under ដែលសារតែ cost of goods របស់យើងគឺ over អញ្ចឹងនៅពេលដែល cost of goods over វាធ្វើ net income គឺ under state ច ja. ា៎នេះគឺក្នុងលក្ខខណ្ឌដែលយើង analyze សម្រាប់ទៅលើ ending inventory ចា៎ ending inventory នៅក្នុងនេះផងដែរតកតទៅជាមួយនឹង equipment ដែរតទៅនឹង transaction ទី2ចា៎ប្រតិបត្តិការទី2ក្នុងករណីដែលយើង error ចា៎ប្រតិបត្តិការទី2ថាតើវានឹងមានលក្ខខណ្ឌរបស់យើងយ៉ាងដូចម្ដេចណាវាមានលក្ខខណ្ឌរបស់យើងយ៉ាងដូចម្ដេច អញ្ចឹងនៅក្នុងនេះទាំងអស់គ្នាត定តទៅជាមួយនឹង equipment គេថាបើសិនជា equipment របស់យើងទិញកាលពីឆ្នាំ2020ត្រូវបានចាត់ទុកថាជាចំណាយអញ្ចឹងមានតែឧទាហរណ៍ថានៅក្នុងឆ្នាំ2020 transaction របស់យើងយើងចោលហៅ debit គឺជា expense account ជា expense account ចាចំនួនឧទាហរណ៍ថាខ្ញុំលើកនៅក្នុងលក្ខណីណាថាចំនួន10,000ដុល្លារអញ្ចឹងចាណាអញ្ចឹង credit គឺ cash របស់យើងគឺថយចុះចំនួន10,000 អ៊ីមេថាក្នុងលក្ខខណ្ឌដែលវា error ហ្នឹងបងប្អូនណាគឺ error ករណីដែលយើងមានកំហោចាកំហោអញ្ចឹងនៅពេលណាដែលយើងមានកំហោកើតឡើងយើងបានកាត់ expand ហើយណាពេលដែលយើងបានកាត់ expand ហើយហើយវានឹងខ្លាយចំណាយនៅក្នុងឆ្នាំ2020ហ្នឹងទាំងអស់អញ្ចឹងនៅក្នុងនេះទាំងអស់គ្នាបើសិនជាយើងកំណេកាត់ត្រាត្រឹមត្រូវណាករណីគាត់នេះយើងកាត់ត្រាត្រឹមត្រូវ2020អញ្ចឹងមែនថា debit យើងនឹងចោះជា equipment សិន ចំនួន10,000ហើយនៅខាង credit យើងចោះជា cash ចំនួន10,000អញ្ចឹងទេបងប្អូនអញ្ចឹងមានឯកសារនៅក្នុងឆ្នាំ2020ជារៀងរាល់ចុងឆ្នាំចានៅថ្ងៃ31ខែ12 2020ចា2021អីហិចឹងទៅខ្ញុំឧទាហរណ៍ថាអឺបរិការនេះគឺយើងប្រើបានរហូតដល់ទៅ5ឆ្នាំអញ្ចឹងចាយើងប្រើបាន5ឆ្នាំអញ្ចឹងនៅរៀងរាល់ចុងឆ្នាំនេះ គឺយើងនឹងកត់ត្រាអីគេកែតម្រូវហ្នឹងដែរយើងហៅថាជា adjustment យើងកត់ត្រាកែតម្រូវវាណា adjustment អញ្ចឹងយើងកត់ថា debit depreciation expense អញ្ចឹងណា depreciation expense ខ្ញុំឧទាហរណ៍ថាបរិការនេះមាន useful life របស់វា5ឆ្នាំអត់មានតម្លៃការអសំណល់ទេអញ្ចឹងក្នុងមួយឆ្នាំលុយ2000 credit for យើងគឺយើងចោ accumulated depreciation 2000យើងចោបែបនេះ អញ្ចឹងជារៀងរាល់ឆ្នាំគឺយើងកត់ត្រាបែបហ្នឹងវា PlayStation Expand ជាមួយនឹង Accumulate តែនៅពេលដែលយើង error មាននេះយើង error នៅក្នុងឆ្នាំ2020នេះហើយនេះថា transaction ដែលយើង adjustment នេះវាអត់មានទេអញ្ចឹងវាប៉ោងចំណាយនៅក្នុងឆ្នាំ2020ទាំងអស់ប៉ោងចំណាយ2020ទាំងអស់អញ្ចឹងនៅក្នុងលក្ខខណ្ឌនេះនៅពេលដែលប៉ោងចំណាយឆ្នាំ2020អញ្ចឹងនៅក្នុងឆ្នាំ2020 net income របស់យើងគឺ under ហើយដែលសាតែ expense របស់យើងគឺ over ដល់ពេលចរដល់2021 2022យើងអាចបានកាត់ត្រូវ adjustment នេះទៀតទេអញ្ចឹងគឺបាត់ចំណាយក្នុងឆ្នាំ2021 2022អញ្ចឹងវាធ្វើឲ្យ net income 2021 over net income 2022ក៏ over ដែរ over ពីព្រោះអីពីព្រោះដោយសារយើងអាចបានធ្វើ adjustment we error តាំងពី2020ចា error តាំងពី2020ណាអញ្ចឹងសំណើសួរ បាទតាទីថាចុះបើសិនជាយើងកត់ត្រារំចំ2021នេះយើង error នេះ2021វិញយើងកត់ត្រាជាអឺអេសប៉ានចំនួន10ពាន់អញ្ចឹងនៅក្នុងករណីនេះសម្រាប់ប្រតិបត្តិការទី3ដែល equipment purchase របស់យើងក្នុងឆ្នាំ2021ត្រូវបានកត់ត្រាជាចំណាយវាធ្វើឲ្យ net income របស់យើងឆ្នាំ2021គឺ under ដោយសារអីដោយសារយើងកត់ចំណាយវាលើសហើយ អ៊ីចឹងនៅពេលដែលយើងកាត់ចំណាយវាលើវាធ្វើឲ្យចំណេញក្នុងឆ្នាំ2021គឺ under ចុះដល់2022គឺ over ដោយសារអី2022អាចបានកត់ត្រាទៅលើ adjustment អរានកត់ត្រា adjustment នេះណាវាពុះអីយើងបានកត់ត្រាជាចំណាយនៅក្នុងឆ្នាំ2021អស់ទៅហើយចាឃើញទេ2022គឺយើងអាចបានកត់បែបនេះហីដោយសារអីដោយសារតែយើងបានកត់ចំណាយឆ្នាំ2021ទាំងអស់ចា អញ្ចឹងនេះគឺជាការកត់ត្រាបង្ហាញទៅលើករណីដែលយើង error ចាសសម្រាប់អឺប្រតិបត្តិការនៃការកត់ត្រាដែលក្នុងលក្ខខណ្ឌរបស់យើងគឺនៅពេលដែលយើងមានកំហុសឆ្គងកើតមានឡើងយើងមានកំហុសឆ្គងកើតមានឡើងចាសអរគុណច្រើនដែលបានតាមដានទៅលើការបង្ហាញរបស់នាងខ្ញុំនៅក្នុងវេលាថ្ងៃនេះផងដែរសង្ឃឹមថាបងប្អូននឹងបានបានបងប្អូនទាំងអស់នឹងទទួលបានចំណេះដឹងដែលបង្ហាញដោយនាងខ្ញុំនៅក្នុងវេលាថ្ងៃនេះនេះ អរគុណជួបគ្នានៅคลิปវីដេអូក្រោយជាបន្តទៀតចា៎